ក្រុមនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកបានចូលសម្បត្តិក្រហមនៃតំបន់មជ្ឈមបុរីខណៈអ៊ីរ៉ង់គំរាមវិលើអ៊ីស្រាអែលកាន់តែជិតចូលមកដល់ក្រុមនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិក USS Abraham Lincoln ត្រូវបានរាយការណ៍មកថានៅពេលនេះកំពុងតែបើកសម្ដៅចូលដល់ឈូងសមុទ្រនៃសមុទ្រក្រហមហើយនៅតំបន់មជ្ឈមបុរីវត្តមានរបស់បណ្ឌិតវិទ្យុយន្តហោះរបស់សហរដ្ឋអាមេរិក USS Abraham Lincoln ទៅដល់ជុំសមុទ្រក្រហមនៅពីនេះនៃតំបន់មជ្ឈមបុរីក៏ជួនពេកដែរសហរដ្ឋអាមេរិកបង្កើនកម្លាំងទ័ពរបស់ខ្លួនយ៉ាងខ្លាំងនៅតំបន់មជ្ឈមបុរីសហរដ្ឋអាមេរិកចុងក្រោយនេះបានបន្ថែមកម្លាំងទ័ពថែមទៀតបន្ថែមនាវាចម្បាំងបន្ថែមយន្តហោះចម្បាំងដាក់បង្រីនៅតំបន់មជ្ឈមបុរីថែមទៀតហើយទ័ពរបស់សហរដ្ឋអាមេរិកទ័ពម៉ារីននិងទ័ពជើងគោកត្រូវបានបញ្ជូនចូលទៅទឹកដីអ៊ីស្រាអែលហើយកាលពីប្រមាណថ្ងៃបុកនេះសារ៉ាត់អាមេរិកបានបញ្ជូននាវាផ្ទុកយន្តហោះកន្លងមកដូចជានាវា USS Lewin, Eugene Overs, USS Eduardo Roosevelt មកកាន់មជ្ឈមបុរីតែនាវាទាំងនេះត្រូវស្ថិតនៅសមុទ្រមីឌីទែរ៉ាណេនិងសមុទ្រអិនឌីចំណែកនាវាផ្ទុកយន្តហោះ USS Abraham Lincoln នេះដែលអាចផ្ទុកយន្តហោះរាប់សិបគ្រឿងនោះវាកំពុងតែដាក់ស្ថិតក្នុងបេសកកម្មប្រុងប្រយ័ត្នបំផុតនៅសមុទ្រក្រហមយោងតាមការចុះផ្សាយរបស់សារព័ត៌មាន National Interest វត្តមានរបស់កងនាវាចម្បាំងសហរដ្ឋអាមេរិកដែលជាក្រុមនាវាទុកយន្តហោះ USS Abraham Lincoln នេះយ៉ាងហោចណាស់គឺបញ្ជាក់អំពីក្រុមនាវាចម្បាំងរបស់អាមេរិកបានបើកគៀកនឹងប្រទេសដែលត្រូវប្រឈមមុខជាមួយសហរដ្ឋអាមេរិកនោះគឺប្រទេសដែលមានកម្លាំងប្រដាប់អាវុធនៅលើទឹកដីនោះមានដូចជាប្រទេសយេម៉ែនតែមានក្រុមហ៊ូទីយេម៉ែននៅទីនេះហើយក្រុមហ៊ូទីយេម៉ែននេះមិនត្រឹមតែបើកការវាយប្រហារទៅលើនាវាដឹកជញ្ជូនអន្តរជាតិឆ្លងកាត់សមុទ្រក្រោមនោះទីគឺក្រុមនេះតែបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលផ្លោមបាលីស្ទិកចូលទៅប្រទេសអ៊ីស្រាអែលផងដែរក្រុមនេះក៏បានបើកការវាយប្រហារទៅលើនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនិងសហព័ន្ធអាមេរិកទៀតផងហើយមីស៊ីលរបស់នាវាចម្បាំងអាមេរិកមីស៊ីលនាវាចម្បាំងរបស់អង់គ្លេសតែបាញ់ស្កាត់ទម្លាក់ការទៅដល់នៃនាវាផ្ទុកយន្តហោះរបស់អាមេរិក Abraham Lincoln លើកនេះវាចាំពេលដែលស្ថានការណ៍នៅមជ្ឈមបុរីកំពុងឡើងកម្ដៅខ្លាំងបំផុតដែលគេថាប្រទេសអ៊ីរ៉ង់នឹងបើកការវាយប្រហារក្នុងទម្រង់សងសឹកបារាំងទៀតទៅលើអ៊ីស្រាអែលហើយអ៊ីស្រាអែលនេះគឺជាសម្ព័ន្ធមិត្តស្លាប់ព្រោះជាមួយនឹងសហរដ្ឋអាមេរិកអាមេរិកដាច់ខាតត្រូវតែជួយអ៊ីស្រាអែលគ្រប់រដ្ឋការរបស់ប្រធានាធិបតីអាមេរិកទាំងអស់អ្វីនេះប្រទេសអ៊ីរ៉ង់នៅសល់តែពេលវេលាប៉ុណ្ណោះដែលត្រូវវាយប្រហារទៅលើអ៊ីស្រាអែលគោលដៅនៃការសងសឹករបស់ទីក្រុងតេរ៉ង់ដោយសារតែអ៊ីរ៉ង់ចោទចំធ្ងន់ធ្ងរតែម្ដងទៅលើអ៊ីស្រាអែលថាបានសម្លាប់បេរណាមហាម៉ាកាលពីសប្ដាហ៍មុននេះគឺនៅថ្ងៃទី31កក្កដានៅពេលដែលលោកអ៊ីស្ម៉ាអ៊ីលហានីយ៉ាបេរណាមគោលយោបាយយុទ្ធសាស្ត្ររបស់ពួកហាម៉ាត្រូវបានសម្លាប់នៅកណ្ដាលទីក្រុងតេរ៉ង់ភ្លាមភ្លាមក្រោយពីលោកបានតែចូលរួមពិធីសម្បត្តិចូលកាន់តំណែងរបស់ប្រធានាធិបតីនៃប្រទេសអ៊ីរ៉ង់ការបាត់បង់ជីវិតមេដឹកនាំកំពូលរបស់ហាម៉ាស់នេះហើយដែលមេដឹកនាំកំពូលនៃប្រទេសអ៊ីរ៉ង់អាយ៉ាតុលឡាខាមេនីបានសច្ចាថាត្រូវតែសងសឹកព្រោះវាជាអំពើវាយប្រហាររបស់អ៊ីស្រាអែលលោកអាយ៉ាតុលឡាខាមេនីបានថ្លែងថាបាទអ៊ីរ៉ង់បានសងសឹកគឺអ៊ីស្រាអែលនៅតែធ្វើក៏ខ្លួនដូចនេះមកលើអ៊ីរ៉ង់ព្រោះការវាយប្រហារលោកអ៊ីស្ម៉ាអ៊ីលហានីយ៉ានៅលើទឹកដីនៃប្រទេសអ៊ីរ៉ង់គឺជាការបំពានធ្ងន់ធ្ងរណាស់ចំពោះអធិបតេយ្យភាពនៃប្រទេសអ៊ីរ៉ង់
ឥឡូវនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Times of Israel ហើយដឹងថាអ៊ីរ៉ង់បានសម្រេចថានឹងបើកការវាយប្រហារទៅលើអ៊ីស្រាអែលឆាប់ៗនេះហើយដរ៉ូដល់រដ្ឋមន្ត្រីការបរទេសរបស់អ៊ីរ៉ង់បានបញ្ជូនសារទៅកាន់បណ្ដាទូតជាច្រើនដើម្បីបញ្ជាក់ថាការធ្វើសេចក្តីសម្រេចចិត្តរបស់លោកអាយ៉ាតុលឡាខាមេនីនេះនិងគណៈរដ្ឋមន្ត្រីរបស់រដ្ឋាភិបាលអ៊ីរ៉ង់គឺសម្រេចជាផ្លូវការហើយតែលោកបានបញ្ជាក់ថាតើត្រីបើកការវាយប្រហារទៅលើអ៊ីស្រាអែលនៅម៉ោងណាពេលណានោះទីសាររបស់លោករដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់ភ្លាមត្រូវបានមើលឃើញនឹងបណ្ដាញផ្សាយព័ត៌មានអន្តរជាតិហើយរដ្ឋមន្ត្រីការបរទេសនៃប្រទេសហុងគ្រីបានចុះផ្សាយសេចក្តីថ្លែងការណ៍នេះមុនគេទាំងអស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអល់ទូឌីប្លែកកិនក៏បានប្រកាសប្រាប់ទៅសមាភិកីរបស់លោកជាសម្ព័ន្ធភាពរបស់សហរដ្ឋអាមេរិកមានទាំងរដ្ឋមន្ត្រីការបរទេសនៃប្រទេសឧស្សាហកម្មជាលិនជីប្រពីផងដែរថាអំឡុង24ម៉ោងឬ48ម៉ោងរវាងថ្ងៃច័ន្ទនិងថ្ងៃអង្គារនេះអ៊ីរ៉ង់នឹងបើកការវាយប្រហារសងសឹកទៅលើអ៊ីស្រាអែលហើយដូច្នេះវាដល់ពេលហើយដែលថាប្រទេសនៅជុំវិញពិភពលោកត្រូវតែមានការប្រុងប្រយ័ត្នហើយត្រូវគិតសង្កត់មិនឲ្យអ៊ីរ៉ង់ប្រព្រឹត្តបែបនេះនោះទេស្គ្រីរាយការណ៍មួយទៀតក៏បានដឹងថាសហរដ្ឋអាមេរិកបានព្រមព្រៀងរួចអស់ហើយក្នុងការជួយអន្តរាគមន៍បើអ៊ីស្រាអែលរងការវាយប្រហារដោយមីស៊ីលរបស់អ៊ីរ៉ង់នោះសហរដ្ឋអាមេរិកដែលដាក់ការព្រមព្រៀងបំផុតនេះឆ្លើយតបចំពោះការគំរាមកំហែងរបស់អ៊ីរ៉ង់នេះហើយដែលសហរដ្ឋអាមេរិកបានបង្កើនវត្តមានរបស់កងទ័ពអាមេរិកមកកាន់សភាវរបស់អាមេរិកយ៉ាងសម្បើមនៅតំបន់មជ្ឈមបពីជាមួយនឹងការបញ្ជូននាវាផ្ទុកយន្តហោះអាប្រាំឌីនកុនដែលក្រុមនាវានេះចូលទៅសមុទ្រក្រហមភ្លាមតែម្ដងដើម្បីចោះចតហើយគេថាហើយបើកប្រណិបត្តិការជួយបាញ់ប្រហារមីស៊ីលឬក៏ដ្រូនរបស់អ៊ីរ៉ង់ដូចដែរសហរដ្ឋអាមេរិកនិងអង់គ្លេសបានជួយអ៊ីស្រាអែលម្ដងរួចទៅហើយកាលពីថ្ងៃទី13មេសាដល់ពេលនោះអ៊ីរ៉ង់បើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលបាលីស្ទិករាប់រយគ្រាប់បាញ់ដ្រូនដល់ទៅជាង200គ្រឿងវាយប្រហារចូលទៅលំហអាកាសនៃប្រទេសអ៊ីស្រាអែលតែនៅពេលនោះអាមេរិកនិងអង់គ្លេសនាវាកម្លាំងរបស់ពួកគេបានបើកវាយប្រហារហើយបាញ់ស្កាត់គ្រាប់មីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់និងដ្រូនរបស់អ៊ីរ៉ង់រាប់សិបគ្រឿងចំណែកឯអ៊ីស្រាអែលវិញពេលនោះបានបើកបាញ់ស្កាត់ទម្លាក់មីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់និងដ្រូនរបស់អ៊ីរ៉ង់សំតៃតិនអស់អ៊ីស្រាអែលនៅពេលនេះកំពុងតែធ្វើសង្គ្រាមនៅលើដែនដីកាហ្សាស្ទ្រីតអ៊ីស្រាអែលបោះសម្អាតពួកអាម៉ាប៉ាឡេស្ទីននេះជារន្ធអ្នកទៅហើយរដល់វាយកាន់កាប់ដែនដីប៉ាឡេស្ទីនសំតែទឹកអស់ទៅហើយនៅពេលនេះតែអ៊ីស្រាអែលកំពុងតែប្រឈមមុខនឹងការវាយប្រហារបាញ់រ៉ុកកែតមីស៊ីលប៉ាឡេស្ទីករបស់ពួកសកម្មប្រយុទ្ធនៅលើទឹកដីនៃប្រទេសលីបង់នៅលើទឹកដីនៃប្រទេសយេម៉ែននិងពួកសកម្មប្រយុទ្ធនៅលើទឹកដីនៃប្រទេសអ៊ីរ៉ាក់ដែលតែងតែបើកការវាយប្រហារលើគោលដៅនៃទឹកដីនៃប្រទេសអ៊ីស្រាអែលអ៊ីស្រាអែលប្រកាសថាខ្លួនគេតាមប្រមាញ់មេរ៉ូណមកំឡុងសកម្មប្រយុទ្ធពួកហ៊ីបឡោះនៅលើទឹកដីលីបង់រហូតដល់ដំណាក់កាលចុងក្រោយប៉ុន្តែជាមួយគ្នានេះអ៊ីស្រាអែលក៏ព្រមានថានឹងលើកទ័ពជើងគោកចូលទៅកំទេចពួកហ៊ីបឡោះនៅលើទឹកដីលីបង់ផងដែរអ៊ីរ៉ង់ព្រមានថាបើអ៊ីស្រាអែលហ៊ានតែធ្វើដូចនេះគឺអ៊ីស្រាអែលត្រូវឆ្លងកាត់សមរភូមិមួយរបស់អ៊ីរ៉ង់ហើយនៅពេលនេះស្រាប់តែមានករណីនៃការធ្វើឃាតសម្លាប់មេរ៉ូណមអាម៉ាស់ដល់កំពូលគិតនេះហើយការសម្លាប់នេះនៅលើទឹកដីអ៊ីរ៉ង់នោះនាំឲ្យអ៊ីរ៉ង់ចាប់ទុកថាអ៊ីស្រាអែលកាន់តែជាសត្រូវក៏ឃ្លាតបំផុតប្រឆាំងនឹងអ៊ីរ៉ង់ជំនួយគ្រីឌីអ៊ីរ៉ង់ក៏បានចេញសារផងដែរព្រមានដល់ជើងហោះហើរអន្តរជាតិទាំងអស់ឲ្យបញ្ជាឲ្យបានមិនត្រូវផ្ដោតលើការហោះហើរមកកាន់តំបន់មជ្ឈមបពីរ៉ៃត្រង់នេះទេព្រោះពេលនេះអ៊ីរ៉ង់បានអាចទទួលក៏ត្រូវជួយស្ថានការណ៍បើអ៊ីរ៉ង់បើកការវាយប្រហារទៅលើលំហអាកាសនៃប្រទេសអ៊ីស្រាអែលនោះ
ពិភពលោកកំពុងដាក់ការព្រួយបារម្ភយ៉ាងខ្លាំងពីការដែលអាចកើតមានសង្គ្រាមតំបន់ទឹកឡើងនៅមជ្ឈមណ្ឌលនេះបើអ៊ីរ៉ង់បើកការវាយប្រហារទៅលើអ៊ីស្រាអែលហើយបើអ៊ីស្រាអែលបើកការវាយប្រហារវិញនោះវាជាពុំរីកសង្គ្រាមថ្មីមួយទៀតនឹងកើតឡើងនៅក្នុងដែនសង្គ្រាមលើតំបន់កាហ្សាស្ទ្រីបមិនទាន់បិទបញ្ចប់នៅឡើយនោះ